នេះ2 port ហើយអានេះ1 2 3 4 5 6 7 8ហើយ Type C 2ទៀតនៅប្រើអត់គ្រាន់ដោយសារយើងប្រើ mouse wireless, keyboard wireless ស្អីផ្សេងផ្សេងទៀតអញ្ចឹងត្រូវថែមអានេះមួយទៀតដើម្បីបំពេញណាយើងប្រើ printer ប្រើអីផង printer ប្រើច្រើនអញ្ចឹង port អីផ្សេងផ្សេងទៀតអញ្ចឹងឥឡូវចាប់ផ្ដើម upgrade វានេះយើងមើលនេះនៅក្នុង board នេះវាមាន E Express slot តែម្ដងណាប្រើមួយអាហ្នឹងត្រូវហ្មងគេជើងវាដូចគ្នាហើយបើអត់មានទេដាក់វែងនោះក៏បានដែរឥឡូវយើងចាប់ដើមដោះដាក់នេះចូលយើងដោះនេះរួចហើយយើងចាប់ដើមដាក់ចូលភ្លុចអឺកលដែកនោះអត់អត់កលទេល្មមចូលត្រូវហើយមិញស្មានតែកលដែកនេះអត់អីដែរល្មមខំដោះនេះចេញដើម្បីដាក់អាវែងឥឡូវដាក់ខ្លីត្រូវដាក់ខ្លីបាន upgrade រួចហើយអានេះ8 port អានេះ8ឥឡូវនេះ2ទៀតវាទាំងអស់18ចឹងឥឡូវយើងចាប់ដើមដោតកុំព្យូទ័រហើយតេស្តមើលបងយើងដោត keyboard keyboard អត់ទាន់មានភ្លើងទេណាឥឡូវយើងដោត keyboard ចូលមួយមុនគេភ្លឹបឡើងភ្លើងនេះហ៎ហើយ mouse អត់ទាន់ដើរទេឥឡូវយើងចាប់ដើមដក mouse ដោត mouse ចូលដល់ mouse មួយណាមួយណីទេ mouse មាន2ហ្នឹងមេដោតទៅមិនចូលមួយដកមួយលើនេះមួយទៀតដក mouse មួយទៀតអញ្ចឹង keyboard ក៏ដើរ mouse ក៏ដើរនេះ mouse ដើរធម្មតាទេអញ្ចឹងមានន័យថាវាធ្វើការហើយ OK។